បងប្អូនអ្នកគ្នាសួស្តីជួបគ្នាសាជាថ្មីហើយដូចសំវិដងដែរគឺខ្ញុំសូមលើកយកនៅរឿងនិទានខ្លីពាក់ព័ន្ធនឹងការអប់រំមួយទៀតយកមកបង្ហាញបងប្អូនហើយសង្ឃឹមថារឿងនេះពិតជាមានប្រយោជន៍សម្រាប់បងប្អូនទុកជាគំនិតដើម្បីប្រតិចារណា ហើយអាចទៅជារឿងមួយទុកជាការកំសាន្តផងដែរបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាសម្ដាប់ហើយនឹងទស្សនាដូចតទៅបាទសូមអញ្ជើញនេះឱកាសបុណ្យចូលឆ្នាំខ្មែរនៅភូមិមួយនៅតំបន់ដាច់ស្រយាលហើយមានវត្តមួយដែលមានការរៀបចំ ល្បែងប្រជាប្រិយខ្មែរយើងហើយក្នុងនោះក៏មានការរៀបចំធ្វើជាល្បែងមួយគេហៅថាបាសសរខ្លាញ់ដោយគេដាក់សសរធំមួយហើយខ្ពស់មានកម្ពស់ប្រហែលជា6ម៉ែត្រឡើងទៅលើហើយគេលាបខ្លាញ់គោនៅលើសសរនោះហើយ បន្ទាប់មកគេជ្រើសរើសបេក្ខជនដែលស្ម័គ្រចិត្តចូលលេងល្បែងនេះប៉ុន្តែនៅចុងសសរខាងលើគឺគេមានដាក់ជារង្វាន់គឺដាក់រង្វាន់សម្រាប់អ្នកដែលអាចបាសសសរនោះឡើងទៅដល់ចុងហើយយករង្វាន់នោះចុះត្រឡប់មកវិញក្នុងនោះមានបុរសនៅក្នុងភូមិជាច្រើនអ្នកបានចោះឈ្មោះចូលលេង គឺមានខ្ទង់ប្រហែលជា10នាក់អញ្ចឹងហ្គេមក៏ចាប់ផ្ដើមនៅពេលដែលបុរសម្នាក់ម្នាក់ចាប់ផ្ដើមសវេសវាឡើងទៅគឺនៅពេលដែលឡើងដំបូងគឺមានខ្លាញ់ក្រាស់ច្រើនមែនទែនហើយឡើងទៅធ្លាក់ឡើងទៅគឺល្អិលមកវិញឡើងទៅល្អិលមកវិញឡើងបានតិចគឺល្អិលមកវិញមានអ្នកឈរមើល នៅជុំវិញហ្នឹងគឺស្រែកហ៊ោកញ្ជ្រៀវហើយអ្នកខ្លះក៏ស្រែកថាមិនអាចឡើងរួចទេព្រោះខ្លាញ់គោហ្នឹងគឺក្រាស់ណាស់ទោះប្រឹងដល់ស្លាប់ក៏មិនអាចឡើងទៅដល់ចុងបានដែរបុរសដែលចូលលេងនោះភាគច្រើនគឺបានស្ដាប់ឮសម្ដីរបស់អ្នកមើលដែលថាល្អិលខ្លាំងណាស់គឺឡើងមិនរួចទេហើយ ប្រយ័ត្នភ្លាក់បាក់ដៃបាក់ជើងអញ្ចឹងហើយពូគាត់ភិជាច្រើនក៏សម្រេចចិត្តថាឈប់បាតទៅទៀតណាមួយគឺគាត់បាដល់ហត់ផងហើយនៅពេលដែលគាត់ស្ដាប់ឮអ្នកមើលនិយាយបែបនោះទៀតគឺគាត់សម្រេចចិត្តថាឈប់លេងតែម្ដងហើយនៅសល់ចុងក្រោយគឺនៅសល់បុរសពីរនាក់ខំប្រឹងសវ៉ាឡើងឥតឈប់តទៅសោះហើយបុរស ម្នាក់នោះគឺគាត់ហត់មែនទែនហើយអ្នកមើលក៏ប្រឹងស្រែកប្រឹងស្រែកថាកំប្រឹងពេកគឺឡើងមិនរួចទេធ្វើយ៉ាងណាក៏ឡើងមិនរួចដែរជិះម្ដងម្នាក់នោះក៏គាត់ហត់អស់កម្លាំងមែនទែនគាត់សម្រេចចិត្តថាឈប់នៅតែម្ដងម្នាក់គត់ដែលគាត់ខំប្រឹងបាឡើងបាលហូតធ្លាក់បាឡើងទៀតធ្លាក់បាឡើងទៀត ទៅចុងក្រោយគឺវាអស់ជាតិខ្លាញ់គឺគាត់អាចឡើងទៅដល់ចុងហើយយករង្វាន់ចុះមកនឹងអ្នកដែលមើលក៏ទះដៃស្រែកហូជូនពរគាត់គ្រប់គ្រប់គ្នាហើយពេលចុះមកវិញក៏គណៈកម្មការដែលរៀបចំក៏សួរថាខ្ញុំសុំសួរសំណួរមួយគាត់ថាហេតុអីបានជាគេឈប់ឡើងអស់ហើយ បងឯងនៅតែខំប្រឹងឡើងតែម្នាក់ឯងហើយបុរសគាត់ក៏បុរសហ្នឹងក៏សួរបញ្ជាក់ទៅគណៈកម្មការសួរនិយាយថាម៉េចគណៈកម្មការក៏សួរសំណួរមួយសារទៀតថាហេតុអីបានជាមិនឈប់ដូចគេដូចឯងព្រោះគេគ្រប់គ្នា10នាក់9នាក់គេឈប់នៅតែបងឯងម្នាក់មិនក៏ខំប្រឹងទាល់តែបានអញ្ចឹងថាម៉េច បុរសនោះក៏សួរទៅវិញថាម៉េចហើយអញ្ចឹងបានគណៈកម្មការគាត់ដឹងថាបុរសនោះគឺជាមនុស្សកគាត់ស្ដាប់គាត់ស្ដាប់អត់ឮមិនមែនមនុស្សកគឺមនុស្សថ្លង់គឺទីជាគាត់មានបញ្ហា
bạn chẳng may hay bong bóng nọ kia rồi thì bạn snap hình tu sơn video riêng thì chiến clay ní xin khâm tha vía nừng đó là tham giỏi đó bong bóng thời nừng đó chưa cầm lịch thay môi từ đó bong bóng chạy chim khàn hay đó bong bóng bình chất zoom chui like share nừng subscribe cho YouTube channel bọc nhung bạn không thích chạy like page đồng bay từ tu bạn rương đi tiền play play chỉ bận to tiền và sống miên ngày lo từng ngọc này đi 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 lực nông ngày này sống những tiền bye bye.